សៀមមានឈ្មោះច្បាស់លាស់ជាថៃនៅឆ្នាំ 1939ពេលដែលរដ្ឋមន្ត្រីទី16សៀមភិបោសង្គ្រាមបានសុំទៅអសបឲ្យផ្ដោះឈ្មោះពីសៀមមកថៃមុននឹងមកដល់ពាក្យថៃនេះគេឃើញមានឈ្មោះសុកខៅថៃនៅសតវត្សទី13នៅប៉ែកខាងមជ្ឈុំនៃទន្លេមេណាម5សតវត្សមុនគឺនៅសតវត្សទី8មានរាជាណាចក្រតូចមួយឈ្មោះថាណានចៅនៅយ៉នណានខាងត្បូងស្រុកចិនណានចៅ ជាជាតិពលខុសៗគ្នាជាច្រើនតែច្រើនជាងគេគឺសាន់ដែលគេស្មានថារាជាណាចក្រថៃអ្នកការប្រវត្តិចិនបានឲ្យដឹងថានៅសតវត្សទី8ណានចៅជាខ្សាមរត់មួយរបស់អធិរាជនៃសន្តិវង្សតង់ជាជាតិពលទាំងនោះបានចាក់ចេញពីយន់ណានចុះមកក្រោមចាប់ពីសតវត្សទី11បុព្វហេតុពីរដែលជំរុញឲ្យអ្នកទាំងនោះចំណាក់ស្រុកពីខាងត្បូងស្រុកចិនឆ្ពោះមកទិសខាងត្បូងបុព្វហេតុទី1អ្នកទាំងនោះ ធ្វើដំណើរឆ្ពោះទៅតំបន់ណាដែលមានទឹកដីមានជីជាតិដូចជានៅតាមដីសណ្ដទន្លេទន្លេក្រហមទន្លេមេគង្គទន្លេមេណាមទន្លេសាលីលីនទន្លេរីសាឌីនិងមានបឹងបួបុព្វហេតុ 2គឺផ្នែកនយោបាយនៅឆ្នាំ 1253តំបន់យ៉នណានបានធ្លាក់ចូលក្នុងដៃទ័ពម៉ុងហ្គោលរាជវង្សគូប៊ីឡាខាន់ដែលបានជំរុញឲ្យអ្នកទាំងនោះមកខាងត្បូងជាមួយជាតិពុន ដែលបានមកបង្កប់ខ្លួនតាំងពីសតវត្សទី11និងបានបន្ថែមចំណោទថ្មីនៅសតវត្សទី12ម៉ុងហ្គោលប្រើយុទ្ធវិធីបំបះគំពីអ្នកជនជាតិភៀតតិចបះប្រឆាំងទៅនឹងអ្នកម្ចាស់ស្រុកខ្មែរចក្រភពអង្គរឆ្នាំ1220ខ្សាត់សៀមពីររូបឈ្មោះផាមួងនិងបានខ្លងថៃបានធ្វើសង្គ្រាមបំបះដេញអភិបាលខេត្តខ្មែរនៅម្ដុំខាងលើទន្លេមេណាមនិងបានបង្កើតរាជធានីឈ្មោះសុកខៅថៃ ស្ដេចក្រុមក្រឹងដំបូងគឺបានខ្លងថៃពេលអភិសេកមានឈ្មោះថាអិនជិតមានស្ដេចក្រុងរាជបន្តបន្ទាប់និងមានមួយអង្គជាបុត្រទី3របស់អិនជិតឈ្មោះថារាមាកំហែង 1280-1317បានក្រុងរាជដែលសៀមបានចាត់ទុកជាស្ដេចខ្លាំងពូកែខាងធ្វើសង្គ្រាមឆ្នាំ 1292រាមាកំហែងបានធ្វើសង្គ្រាមមកលើលួងព្រះបាទស្រុកឡាវពង្រឹងមកលើចក្រភពខ្មែរ ទៅពេកូនៅភូមាសុកខៅថៃជារាជាណាចក្រថៃទី1មានជីវិតរហូតដល់ឆ្នាំ 1347ឆ្នាំដែលសន្តិវង្សសៀមមួយទៀតបានបង្កើតរាជធានីថ្មីមួយឈ្មោះអយុធ្យាដែលស្ថិតនៅផ្នែកទន្លេមេណាមខាងក្រោមនៅមិនឆ្ងាយពីក្រុងអង្គរស្ដេចទី1របស់ក្រុងអយុធ្យាមានឈ្មោះរាមាធិបតីទី1 1350-1369ជាស្ដេចខ្លាំងពូកែដូចរាមាកំហែងដែរក្រៅពីធ្វើសង្គ្រាមយកទឹកដីគេឯងស្ដេចអង្គនេះបានរៀបចំប្រទេសសៀមបានបង្កើតប្រព័ន្ធច្បាប់គ្រប់គ្រងច្បាប់សង្គមមួយចំនួនអយុធ្យារស់រហូតដល់ឆ្នាំ 1357នៅឆ្នាំ 1352រាមាធិបតីទី1បានលើកទ័ពចូលទន្ទ្រានទឹកដីខ្មែរហុំព័ទ្ធរាជធានីអង្គរ ស្ដេចខ្មែរលំពេងរាជាទ្រង់ប្រឈួនក៏សកុតទៅទ័ពសៀមចូលវាយលុកអង្គរកាន់កាប់រយៈពេលមួយឆ្នាំហើយបានកាប់សម្លាប់ឆក់ប្លន់ទ្រព្យសម្បត្តិជាខ្មែរជាឆ្លើយសង្គ្រាមរាប់ម៉ឺននាក់ដែលមានទាំងអ្នករបាំល្ខោនប្រជាធិបតេយ្យយកទៅអយុធ្យាឆ្នាំ 1394ទ័ពសៀមមកវាយអង្គរជាលើកទី2ដូចជាលើកមុនដែរការកាប់សម្លាប់គៀកខ្មែរ យកអ្នកប្រាជ្ញអសរសាស្ត្រអ្នករបាំអ្នកភ្លេងសេះសល់ពីមុនយកទៅអយុធ្យាទៀតសង្គ្រាមបន្តហោះហែមកទៀតរវាងឆ្នាំ 1420 សង្គ្រាមធំផ្ទុះឡើងរវាងសៀមខ្មែរតែលើកនេះទ័ពខ្មែរដឹកនាំដោយព្រះពញាយ៉ាតស្ដេចខ្មែរបានធ្វើសង្គ្រាមឈ្នះសៀមវិញម្ដងដោយបានវាយសៀមបាក់ទ័ពរៀបដូចកន្ទេលសៀមរត់ទៅស្រុកអយុធ្យាវិញទៅថ្វីត្បិតតែឈ្នះសង្គ្រាមតែក្រុងអង្គរចុះខ្សោយណាស់ទៅហើយ រដ្ឋអំណាចស្ដេចខ្មែរបានចុះខ្សោយព្រះពញាយ៉ាតក៏បោះបង់ចោលក្រុងអង្គរឆ្នាំ 1431 មកគង់នៅទួបាសានជិតមួយឆ្នាំក៏ចុះមកតាំងនៅចក្រធមុខឆ្នាំ 1432 នៅឆ្នាំ 1539 វរសេនីយ៍ឯកវិបុលសង្គ្រាមបានឡើងជារដ្ឋមន្ត្រីទី1បានធ្វើនយោបាយជាមួយជប៉ុនដែលកំពុងពង្រឹងឥទ្ធិពលនៅអាស៊ីភាគអាគ្នេយ៍ មានហច្ចតាបង្កើតប្រទេសថៃដោយប្រមូលផ្ដុំជាតិពុននៅរបាត់របាយដូចជាជាតិពុនថៃសៀមជាជាតិពុននៅខាងជើងម៉ាឡាយូ
ជាតិពុននៅខាងលិចកម្ពុជាសាននៅភូមិមាឡើយនៅស្រុកឡាវថៃនៅយន្តណានខាងត្បូងស្រុកចិនឈ្មោះថៃក៏បានកើតឡើងហើយបានត្រូវអសបអនុម័តទទួលស្គាល់បដូរពីសៀមមកថៃនៅឆ្នាំនោះមកពីសតវត្សទី13ពីសកខោថៃមកថៃសៀមត្រូវការរយៈពេល7សតវត្សដើម្បីបង្កើតឈ្មោះប្រជារាជាណាចក្រថៃដែលយើងស្គាល់សព្វថ្ងៃនេះគឺជារាជាណាចក្រមួយ កើតលើកំណត់ទឹកដីមុននិងចក្រភពខ្មែរអរិយធម៌ខ្មែរមុនច្បាស់ជាអធិពលមិនអាចប្រកែកបានទៅលើថៃដូចជាការរៀបចំគ្រប់គ្រងរដ្ឋអសរសិល្បៈតួអក្សរជាដើម